ไอ้ในกำพลังพลังไงน้องคณีเล่งตรุดตั้งจันบริสุทธิ์ชีโรบัมขมายชาชาราชารามมบองเว้ยในกำมมบองไอ้ในกำพลังพลังไงน้องคณีเล่งตรุดตั้งจันบริสุทธิ์ชีโรบัมขมายชาชาราชารามมบองเว้ยในกำมมบองฮะเอ้ยតើបងប្អូនយើងនឹងចាំធ្វើអីចាប់ចូលមករំទឹកប្រទេសស្រីចូលឆ្នាំមានតែ3ថ្ងៃថាកុំទៅខ្វល់អីដាក់ឲ្យអស់ដៃទៅមកទៅភូមិណាក៏គេសប្បាយចំណែកភូមិយើងមានអីត្រូវខ្វល់ធំបាក់ក៏គេមិនដល់ថាកុំនៅនឹងកលដាក់ឲ្យអស់ដៃទៅតោះចូលមករំទាំងអស់គ្នាសូមកុំនៅរុញរាហៅទាំងមីងហៅទាំងមីហៅគ្នាហៅគ្នាឡើងរំឲ្យអស់មកបើសិនរំហើយមិននឹងធ្វើអីមកលេងលបាយប្រជាប្រៃចោលឈូងបងគុញដល់សេរីលេងលបាយប្រជាប្រៃនៅប្របីនៃខ្មែរនៅគ្នាលេងត្រុនតាំងចិត្តបរិសុទ្ធជារោបាំខ្មែរឆាឆារាឆារាមុំបងវើយនៃកំមបងអីនៅកំផ្លង់ផ្លង់ងាយនៅគ្នាលេងត្រុនតាំងចិត្តបរិសុទ្ធជារោបាំខ្មែរឆាឆារាឆារាមុំបងវើយនៃកំមបងហាអើដល់បងប្អូនខ្មែរប្រុសស្រីធ្វើអ្វីឲ្យបានសម្រេចធ្វើដំណើរតាមខេត្តឬក្រុងសូមឲ្យមានសុវត្ថិភាពហើយខ្ញុំមានរឿងមួយទៀតចូលឆ្នាំថ្មីនេះសុំសំណាងល្អចុះចុះចូលមករំលែងចុះចុះចូលមករំលែងចុះចុះចូលមករំលែងចុះចុះអេអេអេចុះចុះចូលមករំលែងចុះចុះចូលមករំលែងចុះចុះចូលមករំលែងចុះចុះអីនេះកំផ្លង់ផ្លង់ងាយនំគ្នាលេងត្រុតតាំងចិត្តបរិសុទ្ធជារោបាំខ្មែរឆាឆារាឆារាមុំបងវើយនៃកំមុំបងអីនេះកំផ្លង់ផ្លង់ងាយនំគ្នាលេងត្រុតតាំងចិត្តបរិសុទ្ធជារោបាំខ្មែរឆាឆារាឆារាមុំបង